แล้วก้นใส่ห้าอันเมียนคนยันน้องจีอันนั้นตกตรอบบาทคนเอ๊ตรอบบาทพันธุ์แม่แล้วก้นเงียบโยมปวดบาสัตมาไปออสเตรเลียพร้อมแตงเตะเซ็งประเกณฑ์ปัจจัยดาวปองดาวปองลองสเปะในใจจรุ่มคือดาววอดเลยทำไมจังต่อตอนนี้ยมกันนะนังอ่านชั่วโมงอ่านปัจจัยนังการจัดใจปัจจัยนะคนนะน้องนังได้บริษัทเหมือนเมียนชั่วโมงปองใส่ฮะโซมปองกรมขยันแล้วคนนะอะไรมาขยันไม่บอกมาไม่รู้อันเมฆยาลมั้งก่อนเหรอยาเด้อขณะตอนดังทางเมียนดึกอัดได้นะก่อนนะแจ้งเอาไว้ไว้คือบานมาได้ท้อการลังได้ท้อปังในมนโยมนี่คือปังกุมแพะได้จีเนะเมกาไทยตอมโลกโอนใส่หาโลกโอนกุมซัดกุมเปรียได้บานมาบัวលោកកូនកំសត់កំព្រាដែរអឺដល់ពេលព្រះអង្គឡងសុភ័ក្រអត់កំសត់ទេចឹងតតនេះខ្ញុំកណានឹងអានឈ្មោះញាតិញោមពុទ្ធបរិស័ទដែលបានចូលរួមបច្ច័យជាមួយនឹងក្រុមគ្រួសាររបស់អ្នកមេងលឹមបាទបានញាតិញោមនៅអូស្ត្រាលីមានផ្ញើបច្ច័យមកមានដូចតទៅទី1ពូជូនិងភរិយាតូហាហៅយាយជូនិងកូនចៅព្រមទាំងបុត្រប្រកេន1000ដុល្លារអូស្ត្រាលីសម្រាប់កសាងព្រះវិហារបងឮទេបងឮទេគុណបងឮទេកណាទី2ចែតាំនិងបុត្រ200ដុល្លារអូស្ត្រាលីកសាងព្រះវិហារបងឮទេបងទី3លោកយាយលឹម150ដុល្លារកសាងព្រះវិហារបងលឺហ៎នេះលោកយាយលឹមលោកយាយលឹមទី4អ្នកមីងសែនស៊ីស៊ីថា100ដុល្លារអាមេរិកកសាងព្រះវិហារនេះអ្នកមីងសែនស៊ីថាទី5មីងវ៉ាវៀត50000រៀលមីងអៀតធំអៀតធំនឹងមីងឬអីមីងបាទមីង50000រៀលបើសំបើ50000រៀលកសាងសម្រាប់កសាងហើយនៅក្នុងនោះផងដែរគឺលោកពូជូនិងភរិយាតូហាបានប្រគិនមកនេះសម្រាប់បច្ច័យសម្រាប់កសាងវត្តកសាងវិហារនេះបច្ច័យសម្រាប់ប្រគិនព្រះអង្គតែក្នុងនោះមានប្រកេនព្រះអង្គឡងសុភ័ក្រ100អូស្ត្រាលីគុណចាស់កណាទុកនេះណាហើយប្រកេនព្រះអង្គកំភៈ100អូស្ត្រាលីកណាទុកនេះណាហើយជូនមកលោកគ្រូអ៊ុនត្រាត100ដុល្លារអាហ្នឹងខ្ញុំទុកក្នុងនេះតែលោកកូនសៃហាលោកកូនសៃហាអត់មានគុណចានោះទេអានឹងຕົកទ្របបាទគុណអេទ្របបាទផាន់ថ្មាដឹងទីដល់ទីទ្របបាទកើតទេអានឹងទ្របបាទទេគុណអត់ទេអត់មានឈ្មោះព្រះអង្គទេអត់មានព្រះនាមព្រះអង្គទេមានជើងព្រះអង្គចង់បានដែរគុណណាច្បាស់គុណណា100ទាំងអស់កណាអញ្ចឹងឈ្មោះអង្គសេហា100ដុល្លារដែរកណាធ្វើលេងឯងកណាធានប្រេងច្រើននេះខ្លាចភ្លៀងធ្លាក់ខ្លាចភ្លៀងធ្លាក់មកគាត់ណាខ្លាចប្អូនធ្លាក់ចឹងអាតាំងលុយបច្ច័យតាំងពហិយនិងលុយបច្ច័យសម្រាប់ព្រះអង្គគឺនៅក្នុងហ្នឹងហើយក្នុងហ្នឹងផងដែរគឺញាតិញោមបានប្រគេនបច្ច័យឲ្យបានប្រគេនមានកោជលមានភេសជ្ជៈបើកម្លាំងហើយនឹងទឹកសតចាចឹងអាសូមអ្នកមីងមកប្រគេនផ្ទាល់ហ្មងបាទទាំងអស់គ្នាមកបាទបងតាគ្នាតាទីវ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 នេះទៀតណាមីងនេះទៀតអឺ
ញោមជូញោមជូញោមផ្អែមអឺពូពូជូអ្នកមីងតូហាហើយនឹងអ្នកមីងលឹមហើយនឹងបងស្រីសីថាព្រមទាំងញាតិញោមពុទ្ធបរិស័ទពីខាងអូស្ត្រាលីកណាគុណព្រមទាំងញាតិញោមរកខាងស្រុកខ្មែរដែរកណាញាតិញោមខាងស្រុកខ្មែរខាងអូស្ត្រាលីហើយខ្ញុំឃើញឆាតរបស់ខ្មែរញោមឆាតរបស់ខ្មែរហើយឃើញនៅក្នុងរូបដូចក្មេងក្មេងខ្ញុំហៅកណាហៅបងតាមកយកហៅបងដែរកណាហៅបងហ្នឹងហើយអញ្ចឹងក៏សូមពរវិជ័យស្រីសុស្ដីហើយស្រុកទាំងអស់បានហ្នឹងអាយ៉ាសរុបទាំងអស់ទាំងបច្ច័យសរុបទាំងអស់ជាង2 72000 1650 ដុល្លារអូស្ត្រាលីហើយនឹង100ដុល្លារអាមេរិកចូលទាំងច្រើន72000ហ្នឹងចាហើយនឹងលុយខ្មែរកណ្ដាលដោយអំណាចផលានិសងញាតិញោមគឺមានបតិស័យជាមួយនឹងវត្តជាមួយនឹងព្រះអង្គមើលញោមព្រះអង្គមើលញោមឆ្លៀតហោះពីអូស្ត្រាលីរហូតមកដល់ស្រុកខ្មែរមកដល់ហើយឆ្លៀតជីឡានមកដល់វត្តទៀតអញ្ចឹងចំណាយពេលចំណាយវេលាច្រើនដើម្បីបានឃើញដើម្បីបានជួបដោយសារតែឧបតិស័យហើយក្នុងនោះដែរថាមិនមានអ្វីតបស្នងស្លងសទ្ធារបស់ញាតិញោមទេព្រមមានតែពុទ្ធពរវជ័យរបស់ព្រះសម្មាសម្ពុទ្ធទាំងឡាយគ្រប់ប្រការអាយុពសុមញោមមានអាយុវែងបណ្ណពសុមមានពរសកលកាយស្រុកសុខៈសុមសុខកាយសុខចិត្តមានទុព្រួយពលៈពសុមមានកម្លាំងកាយនិងកម្លាំងសទ្ធាកម្លាំងកាយឆ្នាំគុណាកម្លាំងសទ្ធាចាំពុទ្ធសត្រូវញ្ញាតិញោមប្រាថ្នានៅពុទ្ធពរណាប្រយោជន៍ណាក៏សូមអបាទនូវសេចក្តីប្រាថ្នាសូមអនុមោទនីអនិច្ចាបតសាខារោឧបតវយធម្មិណោឧបាចេតវានរជនតេបសមោសកោអញ្ញរងវណ្ណយាកាយយបតវានតិសេសតិឆាតោអបតវញ្ញាណោនរតាមករង្ការងយកតិយតិយិកាមកទៅងើយហើយអំពីលោកនរមាសម្រាប់ផលដល់អ្នកតែចិត្តតាតាបៃលោកខាដោយឆ្លងអញ្ញាចិត្តាបតតាតមហាកាពមោសម័យឆតោវាមកកផកផញ្ញាទីកោចន្ទានៈប្រាថ្នាតាចិត្តហើយជួអសម្រាប់ដល់អ្នកអើយបាក់ឆរោរតាចាសាបេបរតសង្ឃតាសូមតម្រែត្រូវទាំងពួងចូលបៃតនអ្នកចន្ទោបានរសាយថាដល់ប្រជាណោសាយដល់ប្រកាមនីចាតរសាយថាដល់មិសាដោយកាមនីមានរស្មីដល់រាជាកាវិសេសអញ្ញាសក្តីប្រាថ្នាទាំងពួងហើយសម្រេចបានទេវភូតោមនោសាវៈអាកាបាតោបំបានតទេតែនឹងបានទៅហើយជាទេវតារមណោគរមេបានដល់ព្រះវចនៈប្រសាហើយរីរាសបាយសេចក្ដីសុខពរយោពេញសន្តិភាពសន្តិភាពចាំមកកសោមជុំពរញោមអ្នកសរសុទ្ធសេចក្ដីចម្រើនមេត្រាប្រាមេត្តាវាសេចក្ដីសក្ការតតតាមបានសម្រាប់មកតនេអត្តបេសឡពវេមកតវេមកប្រមមកជាបកតាសក្ដារសៃហសានសប្រយប្រវរានសានសអត្តបេសោអ្នកវកតែកាត់ប្រកបអញ្ជើញបងរតានកដារសានសានសប្រយប្រវរាយអានសានសអតបសំភកវេតសនមតនីសូមសូមឲ្យព្រះអង្គនិមន្តមកមុខបន្តិចហើយឡើងឈរតាវតសង្ការោបតវិយធម្មិណោបច្ចេត្វានរឆន្ទតសង្វបសមាសកាចរងវត្តយ៉ាងកាយបទវងតសេសិទ្ធជាតោបេតវញ្ញានារថាវក្រងក្រាសំភរិចាដែលចាក់ខ្លះក្នុងប្រត្រត្រនុផានិចោចាផសម្រាប់ចោចាផសម្រាប់ចោចាផសម្រាប់ចាំមកសុំជុំពលញោមេសរាសាដែលចម្រើនត្រប្រាមេត្រានិស្សកាន់រត់ទៅតែមកសម្រាប់មោតនីទៀតកូនទៀតសុំទៀតទៀតឲ្យទៀតកុំតទៀតទៀត
ជន់ពោគេទៀតជន់ពោញោមទៀតនៅសក់នៅសូនអត់អស់ហងជន់ពោប៉ុណ្ណឹងអត់ទេបែរទៅណោះគុនញោមញោមខំមកពីអូស្ត្រាលីជិះយន្តហោះមកឡើងឆ្ងាយលីគ្រូជន់ពោប៉ុណ្ណឹងទៀតទៀតគុនទៀតមកដែរជន់ពោប៉ុណ្ណឹងអត់ទេកណាលឺសូច្រើនចឹងហ្នឹងណាយាយដែរខលគ្រូអត់ទេនៅញោមចង់ឃើញឲ្យលោកសី50ញោមចង់បានណាយទៀតគុនទៀតទៀតមួយទៀតមួយទៀតអ្ហ៎អាយហ៎ញោមឥឡូវទៅក្បែរញោមតាទេអាហ៎ហើយញោមតាប៉ះទេ